Washington និងខ្ញុំខែសំណងសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃសៅរ៍600ខែផលគុណឆ្នាំកុលឯកសារពុទ្ធសករាជ2563ដែលត្រូវនៅថ្ងៃទី14ខែមិនិលគ្រិស្តសករាជ2020ចាជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅសង្គមស៊ីវិលរិះគន់រដ្ឋាភិបាលហាមមនុស្ស5ប្រទេសក្នុងសហភាពអឺរ៉ុបនិងអាមេរិកមិនអើចូលកម្ពុជាដើម្បីបង្ការជំងឺ COVID-19 ប៉ុន្តែបន្តអនុញ្ញាតឲ្យចិនចូលអ្នកខ្លាំមើលសង្គមព្រួយបារម្ភអំពីការបង្ក្រាបអ្នកហ៊ានបញ្ចេញមតិរឿងជំងឺឆ្លងប្រភេទថ្មីថ្នាក់ដឹកនាំអ៊ីស្លាមកម្ពុជាអះអាងថាអ្នកត្រឡប់ពីពិធីសាសនាក្នុងប្រទេសម៉ាឡេស៊ីខ្លះធ្វើតេស្តមិនឃើញមានជំងឺថ្មីទេសមត្ថកិច្ចបញ្ជូនខ្លួនលោកអ៊ូចលេងនិងសហគមន៍ព្រៃឡង់3អ្នកទៀតទៅសាកសួរបន្តនៅស្នងការខេត្តក្រចេះរួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតចាសជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពិសាររដ្ឋាភិបាលចេញបំរាមមិនឲ្យអ្នកដំណើរពីប្រទេសលោកខាងលិចចំនួន5ចូលកម្ពុជានិងផ្អាកគ្រឹះស្ថានសិក្សាទាំងរដ្ឋនិងឯកជនក្នុងក្រុងភ្នំពេញនិងក្រុងសៀមរាបមួយរយៈដើម្បីបង្ការនិងទប់ស្កាត់ជំងឺ COVID-19 មន្ត្រីសង្គមស៊ីវិលយល់ថារដ្ឋាភិបាលគួរតែមានវិធានការហាមឃាត់ឲ្យស្មើភាពគ្នាជាពិសេសគឺហាមឃាត់អ្នកដំណើរពីប្រទេសចិនតែម្ដងដែលជាប្រភពដើមនៃការចម្លងជំងឺ COVID-19 នេះចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនរាយការណ៍ព័ត៌មាននេះក្រសួងសុខាភិបាលសម្រេចហាមប្រជាពលរដ្ឋមកពីប្រទេសលោកខាងលិចចំនួន5ចូលកម្ពុជារយៈពេល30ថ្ងៃគិតពីថ្ងៃទី17ខែមីនាប្រទេសទាំងនោះរួមមានប្រទេសអ៊ីតាលីអេស្ប៉ាញអាល្លឺម៉ង់បារាំងនិងអាមេរិកប៉ុន្តែមិនបានបូកប្រទេសចិនដែលជាប្រទេសនៃប្រភពកើតជំងឺរលាកផ្លូវដង្ហើម COVID-19 នោះទេសេចក្តីប្រកាសព័ត៌មានក្រសួងសុខាភិបាលចុះថ្ងៃទី14ខែមីនាបញ្ជាក់ថាវិធានការហាមឃាត់នេះគឺបន្ទាប់ពីរកឃើញករណីឆ្លងជំងឺ COVID-19 ឬជនបរទេសមានសញ្ជាតិផ្សេងៗជាបន្តបន្ទាប់ដែលតម្រូវឲ្យមានវិធានការការពារទប់ស្កាត់ជាបន្ទាន់ដើម្បីកុំឲ្យមានការនាំមេរោគឆ្លងមួយនេះចូលក្នុងប្រទេសកម្ពុជាអាស៊ីសេរីមិនអាចសូមបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកលីសវណ្ណនិងអ្នកស្រីអាវ៉ាន់ឌិនបានទីដោយទូរស័ព្ទចូលពុំមានអ្នកទទួលរីឯអ្នកនាំពាក្យរដ្ឋលេខាធិការនៃអាកាសចរស៊ីវិលលោកជាអូនមានប្រសាសន៍ថាបន្ទាប់ពីទទួលបានលិខិតរបស់ក្រសួងសុខាភិបាលនោះអាជ្ញាធរអាកាសចរស៊ីវិលកំពុងរៀបចំនីតិវិធីជូនដំណឹងដល់ក្រុមហ៊ុនអាកាសចរទាំងអស់ដើម្បីរួមអនុវត្តការងារនេះឲ្យមានប្រសិទ្ធភាពលោកបញ្ជាក់ថាជនជាតិណាកាដោយឲ្យតែធ្វើដំណើរមកពីប្រទេសអ៊ីតាលីអេស្ប៉ាញអាល្លឺម៉ង់បារាំងនិងអាមេរិកគឺមិនអាចចូលកម្ពុជាជាដាច់ខាតប៉ុន្តែលោកជាអូនសូមមិនធ្វើអត្ថាធិប្បាយអំពីមូលហេតុដែលរដ្ឋាភិបាលមិនហាមអ្នកធ្វើដំណើរពីប្រទេសចិននោះទេតែនឹងរបស់ក្រសួងសុខាភិបាលទេប៉ុន្តែយើងធ្វើម៉េចរៀបចំប្រព័ន្ធគ្រប់គ្រងអ្នកដំណើរដែលធ្វើដំណើរតាមយន្តហោះទៅណានាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាគួរតែមានវិធានការហាមឃាត់ឲ្យស្មើភាពគ្នាជាពិសេសប្រទេសដែលជាប្រភពមេរោគដូចជាប្រទេសចិនជាដើមលោកយល់ថាមិនសមទំនងនោះទេដែលរដ្ឋាភិបាលហាមឃាត់អ្នកដំណើរមកពីប្រទេសលោកខាងលិចតែបើកចំហសម្រាប់អ្នកដំណើរពីប្រទេសចិនការដែលមិនទាន់មានការសម្រេចចិត្តនៅការហាមប្រាមអ្នកធ្វើដំណើរមកពីប្រទេសចិនអាចបង្ខំអំពីការឆ្លើយតបជាមួយនឹងគុណស្រ័យដែលកម្ពុជាមានទំនាក់ទំនងជាមួយនឹងចិនយើងឃើញថាចិនជាប្រទេសដែលផ្ដល់ជំនួយហើយនឹងកម្ចីមកកម្ពុជានឹងច្រើនជាងគេប៉ុន្តែសម្រាប់ករណីការរីករាលដាលនៃមេរោគ COVID-19 នេះយើងមិនចង់ឃើញទិដ្ឋភាពមួយនៃការយករឿងមេរោគនេះទៅមានទំនាក់ទំនងជាមួយនឹងមិត្តភាពដែលចាក់ទឹកមនុស្សនោះទេវាគួរតែត្រូវបានគេចាត់ទុកដោយឡែកមួយក្រៅតែពីសម្ញដំណងអន្តរជាតិក្រៅពីវិធានការហាមអ្នកដំណើរពីប្រទេសលោកខាងលិចនោះខាងក្រសួងអប់រំយុវជននិងកីឡាវិញនៅថ្ងៃទី14ខែមីនាក៏សម្រេចឲ្យគ្រឹះស្ថានសិក្សាទាំងរដ្ឋនិងឯកជននៅក្នុងក្រុងភ្នំពេញនិងទីរួមខេត្តសៀមរាបសម្រាប់វិសមកាលតូចមុនការកំណត់ផងដែរដើម្បីបង្ការជំងឺ COVID-19 ក្រសួងក៏អំពាវនាវឲ្យអាណាព្យាបាលជំរុញឲ្យកូនធ្វើស្វ័យសិក្សានិងជៀសវាងទៅកន្លែងដែលប្រឈមនឹងការឆ្លងដូចជាកន្លែងហែលទឹកសាធារណៈកន្លែងហាត់ប្រាណសួនកុមារនិងកន្លែងផ្សេងៗទៀតវិធានការហាមឃាត់ជនបរទេសនិងផ្អាកគ្រឹះស្ថានសិក្សានេះគឺបន្ទាប់ពីក្រសួងសុខាភិបាលកាលពីថ្ងៃទី13ខែមីនារកឃើញករណីឆ្លងជំងឺ COVID 2ករណីនៅក្នុងទីក្រុងភ្នំពេញកើតលើបារោះជនជាតិកាណាដាអាយុ49ឆ្នាំនិងបារោះម្នាក់ទៀតជាជនជាតិបែលស៊ិកអាយុ33ឆ្នាំលោកសនជ័យលើកឡើងថាក្រសួងសុខាភិបាលគួរតែចាត់វិធានការឲ្យមានប្រសិទ្ធភាពបន្ថែមទៀតក្រៅពីផ្អាកគ្រឹះស្ថានសិក្សាដូចជាគួរតែត្រួតពិនិត្យឲ្យបានល្អិតល្អន់តាមកន្លែងជួបជុំ
និងកន្លែងគូលដៅនានាដែលមានហានិភ័យខ្ពស់ក្នុងការឆ្លងមេរោគមួយនេះខ្ញុំគិតថាគួរតែដាក់ករណីនេះមួយទៅជាករណីពិសេសជាងគេដើម្បីធ្វើម៉េចធានាថាគ្រូបង្រៀននៅសាលារៀននោះមនុស្សដែលមានការពាក់ព័ន្ធជាមួយគាត់មានកូនសិស្សមានគ្រួសាររបស់គាត់ហើយនឹងទីកន្លែងដែលគាត់បានទៅនឹងចាំបាច់ត្រូវតែមានការត្រួតពិនិត្យឲ្យបានម៉ត់ចត់ជៀសវាងកុំឲ្យប្រភពនៅទីនោះវាអាចនឹងក្លាយទៅជាអ្នកងាយចម្លងទៅទីកន្លែងផ្សេងទៀតក្រសួងសុខាភិបាលបច្ចុប្បន្នកំពុងព្យាបាលបរិជនជាតិខ្មែរអាយុ38ឆ្នាំនៅមន្ទីរពេទ្យបង្អែកខេត្តសៀមរាបដោយឡែកអ្នកជំងឺបរទេស5នាក់កំពុងដាក់ឲ្យព្យាបាលនៅមន្ទីរពេទ្យរុស្ស៊ីហៅថាមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតខ្ញុំយុនសាមៀនអាស៊ីសេរីប្រធានាទី Washington ចលនានាងជាទីមេត្រីតាក់ទងទៅនឹងសេចក្តីរាយការណ៍នេះដែរអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនប្រាប់អាស៊ីសេរីនៅមុនការផ្សាយនេះបន្តិចថាវិធានការហាមឃាត់ជនបរទេស5ប្រទេសនេះគឺដោយសារតែប្រទេសកម្ពុជាបានរកឃើញជាបន្តបន្ទាប់នៅជនបរទេសដែលមានវីរុសសារ COVID-2 មានសញ្ជាតិផ្សេងផ្សេងគ្នាដែលបានធ្វើដំណើរមកពីប្រទេសដែលកំពុងរាតត្បាតនៃជំងឺ COVID-19 នេះការដែលយើងរកឃើញជាបន្តបន្ទាប់នេះគឺជាករណីដែលនាំចូលចាជាករណីដែលនាំចូលដែលយើងរកឃើញនៅលើជនបរទេសហើយក៏មិនយើងមករហូតមកដល់ម៉ោង8គត់ព្រឹកនេះចាព្រឹកថ្ងៃទី14ខែមីនាឆ្នាំ2020នេះយើងមិនទាន់រកឃើញថាមានការចម្លងមកសហគមន៍នៅក្នុងប្រជាណាចក្រកម្ពុជាទេលើកលែងតែការចម្លងផ្ទាល់លើបរិសុទ្ធជនជាតិខ្មែរពីជនជាតិជប៉ុនដែលបច្ចុប្បន្ននេះគាត់កំពុងតែស្ថិតនៅព្យាបាលនៅខេត្តសៀមរាបនេះគាត់តែជាការចម្លងផ្ទាល់ពីបរិសុទ្ធជនជាតិជប៉ុនប៉ុន្តែមិនទាន់មានការចម្លងបន្តចូលនៅក្នុងសហគមន៍របស់យើងនៅឡើយទេចាលោកនាងជាទីមេត្រីតាក់ទងទៅនឹងសេចក្តីរាយការណ៍នេះបន្តិចទៀតយើងនឹងមានបទសម្ភាសន៍តាមប្រព័ន្ធវីដេអូ Skype ជាមួយនឹងអ្នកខ្លាំមើលសង្គមជំនាញវិធានការនេះចាតាក់ទងទៅនឹងរឿងជំងឺ COVID-19 នេះដែរអ្នកខ្លាំមើលនៅកម្ពុជាព្រួយបារម្ភអំពីការបង្ក្រាបអ្នកហ៊ានបញ្ចេញមតិអំពីជំងឺរលាកផ្លូវដង្ហើម COVID-19 នៅក្រៅពេលដែលសមត្ថកិច្ចនិងតុលាការបង្ក្រាបអ្នកបង្ហោះសារតាមបណ្ដាញសង្គម Facebook ជាបន្តបន្ទាប់ពិសេសនោះគឺក្រៅពេលដែលតុលាការក្រុងភ្នំពេញបានចោទប្រកាន់យុវជនម្នាក់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតចាប់ពីរដ្ឋធានី Washington លោកហេងរស្មីរាយការណ៍ព័ត៌មាននេះនាយករងទទួលបន្ទុកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសម្បត្តិចាត់ទុកសកម្មភាពរបស់សមត្ថកិច្ចនិងតុលាការថាជាការរំលោភទៅលើសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋមន្ត្រីតុលាការនៃសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី12មីនាបានចោទប្រកាន់យុវជនកុយសម្បត្តិដែលជាម្ចាស់គណនី Facebook ឈ្មោះទេវវិសាលពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋលោកកុយសម្បត្តិរងការចាប់ខ្លួនដោយសារតែលោកបានបង្ហោះវីដេអូឃ្លីបនៅក្នុងបណ្ដាញសង្គម Facebook ថាសូមអរគុណវៀតណាមដែលបានរកឃើញករណីជនជាតិជប៉ុនផ្ទុក COVID-19 បន្ទាប់ពីបរិសុទ្ធរូបនេះចេញពីកម្ពុជាហើយបើវៀតណាមមិនប្រកាសទេកុំអីប្រជាជននៅទូទាំងប្រទេសអត់បានដឹងថាកម្ពុជាមាន COVID-19 នោះទេលោកអំសម្បត្តិមានប្រសាសន៍បន្តទៀតថាការលើកឡើងរបស់លោកកុយសម្បត្តិមិនបានបង្កើតជាចលាចលគ្មានភាពវឹកវរដល់សង្គមឡើយហើយការនិយាយនោះគឺជាការបញ្ចេញមតិដូច្នេះការអនុវត្តវិធានការចាត់ប្រកាន់តាមផ្លូវតុលាការគឺជាការបំពានសេរីភាពបញ្ចេញមតិអញ្ចឹងខ្ញុំគិតថានេះវាមិនមែនជាវិធានការល្អទេហើយវាអាចនឹងថាប៉ះពាល់ទៅដល់សេរីភាពក្នុងការបញ្ចេញមតិដែលធានាដោយបទប្បញ្ញត្តិអន្តរជាតិនិងរដ្ឋធម្មនុញ្ញឯកដើមអញ្ចឹងរដ្ឋាភិបាលគួរតែថ្លឹងថ្លែងនិងពិចារណាហើយអ្វីដែលសំខាន់យើងគិតអំពីវិធានការការប្រកាសនិងអប់រំសត្វតាយសម្រាប់ប្រជាពលរដ្ឋឲ្យបានយល់បានដឹងអំពី COVID-19 ឬក៏ Corona Virus នេះដើម្បីរួមគ្នាក្នុងការទប់ស្កាត់បញ្ហាជំងឺនេះបាទយ៉ាងហោចណាស់មានយុវជនចំនួន2នាក់ហើយត្រូវបានតុលាការបង្គាប់ឲ្យឃុំខ្លួនដោយសារតែបង្ហោះសារអំពី COVID-19 នេះគឺលោកកុយសម្បត្តិនៅក្នុងទីក្រុងភ្នំពេញនិងលោកតតធនានៅក្នុងខេត្តសៀមរាបជាម្ចាស់ករណី Facebook Lonely គ្រួសាររីករាយលោកតតធនាត្រូវបានមន្ត្រីតុលាការខេត្តសៀមរាបចាប់ប្រកាន់ពីបទក្លែងព័ត៌មានបន្ទាប់ពី Facebook ឈ្មោះ Lonely គ្រួសាររីករាយបានបង្ហោះសារថាបើក Facebook ឃើញតែបងប្អូនភាគច្រើនជេរ31កុម្ភៈរាល់ថ្ងៃនិងបានសរសេរជេរស្ដីទៀតថានៅតែលក្ខម្បាំងដល់ណាទៀតឬមួយទុកឲ្យជំងឺ COVID-19 កាត់ឡើងទៅលើម្ដាយអ្នកឯងទៅប្រាប់ការពិតមែនទេហើយពួកអ្នកឯងចាំមើលប៉ះសិនបើជំងឺផ្លូវដង្ហើមនេះឆ្លងទៅដល់បងប្អូនខ្ញុំគឺខ្ញុំមិនឲ្យអ្នកឯងរួចខ្លួនឡើយក្រៅពីយុវជនទាំងពីរនាក់សមត្ថកិច្ចក៏បានខត់ខ្លួនយុវតីម្នាក់នៅក្នុងខេត្តសៀមរាបនិងកុមារីអាយុ14ឆ្នាំម្នាក់នៅក្នុងខេត្តកំពតឲ្យធ្វើកិច្ចសន្យាឈប់ចាយចាយព័ត៌មានមិនពិតអំពី COVID-19 នៅក្នុងប្រអប់សារឬក៏ Messenger តទៅទៀតចំណែកឯកសួងព័ត៌មានក៏បានចេញផ្សាយវិធានការតបតទៅនឹងករណីនេះកាលពីថ្ងៃទី11មីនាដោយបង្កើតគណៈកម្មការតាមដានព័ត៌មានคล้ายๆគណៈកម្មការនេះមានភារកិច្ចសហការជាមួយនឹងក្រសួងស្ថាប័នអង្គភាពពាក់ព័ន្ធដើម្បីរាំងខ្ទប់ឬប្លុកគេហទំព័រ
ករណីនិងពេកតាមបណ្ដាញសង្គមទាំងឡាយណាដែលផ្សព្វផ្សាយព័ត៌មានខ្លាំងខ្លាយព័ត៌មានមិនពិតដែលនាំឲ្យមានភាពជ្រួលច្របល់នៅក្នុងសង្គមប្រធានក្រុមប្រឹក្សាភិបាលសម្ព័ន្ធអ្នកកសែតកម្ពុជាកម្ពុជាលោកណូវីយល់ថាគណៈកម្មការនេះគួរតែបង្កើតដើម្បីផ្ទៀងផ្ទាត់ព័ត៌មានក្នុងការបង្ហាញការពិតទើបជាការល្អប្រសើរតែបើគោលបំណងបង្កើតគណៈកម្មការដើម្បីតាមដានការបញ្ចេញមតិនោះគឺជាការរឹតបន្តឹងដល់សេរីភាពរបស់ប្រជាពលរដ្ឋខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីតកតងទៅនឹងរឿងនេះដែរអ្នកនាំពាក្យក្រសួងយុតិធធម៌លោកចិនម៉ាលីនមានប្រសាសន៍ថាការបង្ហោះសារបង្ការទប់ស្កាត់ជំងឺគឺជាការអនុវត្តសិទ្ធិប៉ុន្តែការបង្ហោះសារនៅក្នុងន័យអុជអាលនិងញុះញង់បង្កភាពចលាចលក្នុងសង្គមមិនមែនជាការអនុវត្តសិទ្ធិនោះទេវាជាការខុសច្បាប់ហើយត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ចលនានាងជាទីមេត្រីរឿងដាច់ដោយឡែកមួយទៀតតំណាងអាយកាខេត្តក្រចេះនៅមិនទាន់ដោះលែងលោកអ៊ូចលេងនិងសហគមន៍ព្រៃឡង់3អ្នកផ្សេងទៀតនៅឡើយទេនៅថ្ងៃទី4ខែមិនិលនេះលោកអ៊ូចលេងគឺជាប្រធានអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជានិងជាម្ចាស់ពានរង្វាន់វីរៈជនបរិស្ថាន Goldman Environmental Prize អ្នកការពារសិទ្ធិមនុស្សការពារព្រៃឈើទាំង4អ្នកនោះត្រូវបានសន្តិសុខក្រុមហ៊ុន Sing Biotech ជាក្រុមហ៊ុនមានរោងចក្រអាឈើខ្នាតធំនៅក្បែរតំបន់ព្រៃឡង់បានខាត់ខ្លួនកាលពីព្រឹកថ្ងៃទី13ខែមិនិលចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានឹងបတ်សម្ភារជាមួយមន្ត្រីសិទ្ធិមនុស្សដែលកំពុងចុះទៅឃ្លាំមើលបញ្ហានេះនៅពេលបន្តិចទៀតចូលនៅនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងជំងឺ COVID-19 មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអះអាងថាអាជ្ញាធរកំពុងធ្វើតេស្តរកអ្នកជំងឺ COVID-19 លើសាសនិកអ៊ីស្លាមកម្ពុជាដែលបានធ្វើដំណើរទៅចូលរួមពិធីជួបជុំសាសនាអ៊ីស្លាមដ៏ធំមួយនៅប្រទេសម៉ាឡេស៊ីកាលពីពេលថ្មីៗនេះសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរកម្ពុជាតាមដានករណីនេះឲ្យបានដិតដល់ព្រោះប្រទេសមួយចំនួនបានរកឃើញថាពលរដ្ឋរបស់គេបានឆ្លងជំងឺ COVID-19 ក្រោយពេលទៅជួបជុំនៅក្នុងពិធីនោះចាលោកសមានមានសេចក្តីរាយការណ៍មួយទៀតអំពីព័ត៌មាននេះមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសកិច្ចការអ៊ីស្លាមឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី14មីនាថាសាសនិកអ៊ីស្លាមកម្ពុជាបានទៅធ្វើតេស្តសុខភាពជាបន្តបន្ទាប់ហើយក្រោយពេលពួកគេត្រឡប់មកពីប្រទេសម៉ាឡេស៊ីវិញហើយលទ្ធផលបានបង្ហាញថាពួកគេមិនមានផ្ទុកជំងឺ COVID-19 ឡើយទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសកិច្ចការអ៊ីស្លាមលោកអ៊ូស្មាន ហាសាន បានដឹងថាលោកមិនទាន់ដឹងថាតើពួកគេប៉ុន្មានអ្នកបានទៅធ្វើតេស្តសុខភាពនោះទេពីព្រោះលោកមិនទាន់ទទួលបានរបាយការណ៍ជាក់លាក់ពីមន្ត្រីសុខាភិបាលខ្ញុំមិនទាន់ក្រាបបានអស់ទេដោយសារតែជួលេងហ្នឹងគឺខាងមន្ទីរសុខាភិបាលនៅតាមបណ្ដាខេត្តមួយចំនួនក៏គាត់បានចាប់ផ្ដើមពិនិត្យបានមួយចំនួនទៅហើយខេត្តមួយចំនួនហ្នឹងគឺអត់ទាន់បានជួបបងប្អូនយើងដើម្បីធ្វើការពិនិត្យឡើយប៉ុន្តែខ្ញុំសង្ឃឹមថាក្នុងរយៈពេលទី2ឆ្នាំនេះគួរថាយើងបានជម្រាបជូនគាត់ឲ្យផ្សព្វផ្សាយគ្នាគាត់ដែលបានគាត់ទៅហ្នឹងគឺឲ្យទៅពិនិត្យសុខភាពណាជាការបង្ការកាលពីចុងខែកុម្ភៈកន្លងទៅសាសនិកអ៊ីស្លាមជាង 1,500 នាក់មកពីប្រទេសជាច្រើនជុំវិញពិភពលោកបានទៅជួបជុំបែបសាសនានៅក្បែរទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីកម្មវិធីនេះធ្វើឡើងជារៀងរាល់ឆ្នាំដើម្បីណែនាំឲ្យមនុស្សចេះជួយគ្នាកសាងអំពើល្អនិងជាពិសេសប្រតិបត្តិតាមសេចក្តីបង្រៀនរបស់សាសនាអ៊ីស្លាមទោះបីជាយ៉ាងណាការជួបជុំលើកនេះបានបង្កជាក្តីបារម្ភយ៉ាងខ្លាំងចំពោះការឆ្លងរាលដាលនៃជំងឺ COVID-19អាញាធរសង្ហបរិយរកឃើញពលរដ្ឋរបស់ខ្លួន2នាក់មានផ្ទុកជំងឺ COVID-19 ស្របពេលដែលអាញាធរប្រទេសប្រ៊ុយណេក៏រកឃើញពលរដ្ឋរបស់ខ្លួនចំនួន12នាក់ដែរបានឆ្លងជំងឺនេះក្រោយពេលពួកគេបានទៅចូលរួមក្នុងពិធីជួបជុំគ្នានោះលោកអ៊ូស្មាន ហាសាន បញ្ជាក់ថាតួលេខដែលត្រូវបានកត់ត្រានៅប្រទេសម៉ាឡេស៊ីបង្ហាញថាមានសាសនិកអ៊ីស្លាមកម្ពុជាបានចូលរួមនៅទីនោះចំនួន79នាក់ក៏ប៉ុន្តែតួលេខដែលលោកបានទទួលវិញមានចំនួនតែ64នាក់នោះទេលោកថាពួកគេទាំងនោះបានមកដល់កម្ពុជាវិញអស់ហើយហើយបានចេញទៅប្រកបមុខរបររៀងៗខ្លួនអាស៊ីសេរីបានព្យាយាមតាក់ទងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មប៊ុនហេងនិងអ្នកណែនាំពាក្យទាំង2នាក់របស់ក្រសួងសុខាភិបាលដើម្បីសាកសួរព័ត៌មានបន្ថែមអំពីរឿងនេះដែរប៉ុន្តែមិនទាន់មានអ្នកលើកទូរស័ព្ទទេនៅថ្ងៃទី14ខែមីនានេះនាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការពារនិងសិទ្ធិមនុស្សសង្ត្រាល់លោកមឿនដុល្លារថ្លែងថាអាញាធរពពន់គួរតែកំណត់អត្តសញ្ញាណសាសនិកអ៊ីស្លាមកម្ពុជាទាំងនោះឲ្យបានច្បាស់លាស់និងនាំពួកគេទៅពិនិត្យសុខភាពទាំងអស់គ្នាលោកថាអាញាធរមិនអាចត្រឹមស្នើឲ្យពួកគាត់មកពិនិត្យសុខភាពដោយខ្លួនឯងនោះទេពីព្រោះពួកគាត់មានហានិភ័យខ្ពស់ក្នុងការឆ្លងជំងឺ COVID-19
mẹn chỉ rưỡi mới là tức chết đấy, cứ rưỡi nắng thật tạm rò quạt á, đôi cho nón tôi chúng ngư xa chúng ngư H5N1 ấy chẳng á, cái tạm rò nẹt để xong xay nâng thêm đòn, nẹt tầm nào nâng thêm đòn, ấy khi tầm rau ỏi màu bị nứt màu, mẹn khi nông đây đã toàn là cam quạt đấy, nứt khơi trái cứ thà rót thật rò vị trí chuối quạt bộ anh ấy quy chế đã dụng chỉ vật bọc quạt đấy nè. Kết mục trầm ngày thì đã buôn mình nia, cơ xuống sự khá phải báo ban rồi khơi nẹ phát tục trong ngư COVID-19 nơi Campuchia châm nôn phẩm phí nẹ hai. Nóng nốt miền chôn chết khmai mà nẹ, chân mà nẹ, ông lê bay nẹ, Canada mà nẹ, nâng chôn chết Belsic mà nẹ. Nhóm dân xã miến, Azizarek, Bộ Thân y Washington. Chào lô nền niên chi tiêm trái tạ tôn tình nâng ca rịa đa nây chùm ngư COVID-19 này đai tạ tôn tình nâng vị thiên là ca rọt hạ phí ba đai tranh bóng ra mình ao nè đầm ná ở bì bởi tế lô kháng lai chùm nôn pram cho Campuchia nâng phá Kristan sắc xa tàng rọt nâng ai kê chôn nâng nông rê thân y Phnom Penh cơ đôi chìa krong xìm riêp mùi rời giãn đam bay bằng ca tình nâng ca tụp sát chùm ngư COVID-19. Hà lời ní dương miền xâm phía toàn mùi chùm mùi nâng lô xôn chây lô cư chìa bởi thiên ông ca xâm quan kênh nâng phép xâm cung Campuchia ตามประปวนวิดีโอสกายเป็นช่วงส่งจมิบซัวลูกซอนเจจ่ะมาจมิบซัวสนองให้นึงจมิบซัวเอาคนในสตาร์ทของจ่าลูกซอนเจแต่ต้องแต่นึงวิธีในการนี่โดยโลกบาลลือสกเรเดกาปัตมีนหรือบางยังหายตาลูกยูจังไม่ได้ครองเนียมองการสังคมสิเวอร์ได้คลอมเมอร์หรือปัญหาหนึ่งจ่ะมาช่วงอาแต่ทัวร์การเวียนไลท์ท่าวิธีในการโดยจีอาการดักออยเมียนวากองโต้នៅពេលដែលមានការឆ្លងទៅលើជនបរទេសម្នាក់នឹងនៅទីក្រុងភ្នំពេញខ្ញុំហៅថាជាវិធានការដែលហៅថាដើមមួយជំនាញគិតមួយជំនាញអញ្ចឹងនៅពេលដែលយើងមើលឃើញទិដ្ឋភាពពីរធំធំគឺទីមួយគឺការដាក់ឲ្យវាកងតូចនៅចំពោះសាលារៀនរដ្ឋឯកជននៅភ្នំពេញហើយនឹងការហាម៥ការធ្វើដំណើររបស់ជនបរទេសទាំង៥ប្រទេសនេះវាជាទម្រង់មួយដែលយើងឃើញថាជាការឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងដែរបាទចាលោកសុនជ័យដូចលោកបានលើកឡើងហើយគឺថាមានការបិទនឹងគឺរដ្ឋាភិបាលបានបិទប្រទេសចំនួន5ដែលក្នុងនោះរួមមានអ៊ីតាលីអេស្ប៉ាញអាល្លឺម៉ង់បារាំងនិងសហរដ្ឋអាមេរិកជាដើមប៉ុន្តែដោយឡែកប្រទេសចិនគឺមិនឋិតនៅក្នុងការដាក់ឲ្យមានការហាមប្រាមមិនឲ្យចូលដែលជាប្រទេសមួយយើងដឹងទាំងអស់គ្នានៅលើពិភពលោកថាជាប្រភពដើមនៃការរីករាលដាលនៃជំងឺ Covid-19 នេះចាមេរោគឆ្លងនេះហេតុអីបានជារដ្ឋាភិបាលទុកប្រទេសចិនឲ្យនៅដដែលហើយបិទប្រទេសផ្សេងផ្សេងទៅវិញណាចាបាទករណីដេញដោលប្រជាពលរដ្ឋក៏ដេញដោលពីរឿងហេតុអីបានជាមិនបិទអ្នកធ្វើដំណើរមកពីប្រទេសចិននេះជាយោបល់ខ្ញុំគិតថាយើងលើកទឹកចិត្តឲ្យមានការពិនិត្យពិចារណាទៅលើករណីអ្នកធ្វើដំណើរមកពីប្រទេសចិនក៏ប៉ុន្តែវាមិនមែនជាករណីទាំងអស់នោះទេណាអាចថាខេត្តសំខាន់ឬក៏ខេត្តដែលមានការឆ្លងមេរោគនឹងច្រើនជាងគេនឹងគួរតែមានការពិចារណាក្នុងការកៅថាផ្អាកឬក៏ហាមមិនឲ្យមានការធ្វើដំណើរមកកម្ពុជាខណៈពេលដែលកម្ពុជាត្រូវការការដឹកជញ្ជូនវត្ថុធាតុដើមមួយចំនួនមកដើម្បីគុតគង់វិស័យកាត់ដេរនៅកម្ពុជាពីប្រទេសចិនអញ្ចឹងហើយតំណែងតំណងមួយនេះបើមានភាពចាំបាច់វាគួរតែជាវិធានការបែបជំរឿបជំរឿនេះគឺនៅតែបើកចំហសម្រាប់អ្នកធ្វើដំណើរជាជនជាតិចិនមកពីខេត្តណាដែលមានការឆ្លងមេរោគបន្តិចហើយរាជខេត្តណាដែលមានការឆ្លងច្រើនហ្នឹងគួរតែមានការហាមប្រាមដែរបាទនេះជាវិធានការបែបជំរឿនណាគណៈពេលដែលកម្ពុជានៅតែអះអាងថាទំនាក់ទំនងផ្លូវអាកាសជាមួយចិនហ្នឹងវាជាការរួមចំណែកឲ្យមានគេថាស្ថានភាពល្អផ្នែកសេដ្ឋកិច្ចបាទអញ្ចឹងពេលនេះយើងដឹងគ្រប់គ្នាហើយថាក្រន្តការជួយទំនុកបំរុងផ្នែកវិស័យកាត់ដេរហ្នឹងក៏ត្រូវការនេះវត្ថុធាតុដើមពីចិនមកដែរបាទចាលោកសុនជ័យមួយវិញទៀតឥឡូវយើងងាកមកនិយាយអំពីការបិទសាលាបិទគ្រឹះស្ថានអប់រំនៅសៀមរាបនៅភ្នំពេញវិញទៅការបិទនឹងតើក្រសួងបានរៀបចំកម្មវិធីសិក្សាយ៉ាងម៉េចទៅដែរដូចនៅស្រុកគេគឺមានកម្មវិធីអនឡាញហើយមិញសេចក្តីរាយការណ៍របស់អ្នករាយការណ៍ព័ត៌មានរបស់យើងក៏បានប្រាប់បន្តិចដែរថាក្រសួងក៏មានកម្មវិធីស្វ័យសិក្សាតើលោកបានតាមដានរឿងនេះយ៉ាងម៉េចទៅដែរចា
បាទខ្ញុំបានដឹងព័ត៌មាននេះតាំងពីម្សិលមិញហើយថ្ងៃនេះក៏យើងបានឃើញការចែកចាយគ្នានៅរបៀបដែលជាដំណោះស្រាយសម្រាប់អន្តរកាលគឺមានការរៀនតាមអនឡាញខ្ញុំគិតថាវិធានការនេះវាស្របទៅតាមអ្វីដែលជាការលើកឡើងជាការចង់បានរបស់អាណាព្យាបាលដែរគណៈពេលដែលកម្ពុជាក៏ជាប្រទេសមួយដែលកំពុងតែអនុវត្តនៅគេហៅថាការអភិវឌ្ឍនៃបច្ចេកវិទ្យាអញ្ចឹងការរៀនតាមអនឡាញក៏អាចរួមចំណែកនៅក្នុងការបំពេញនៅស្ដីត្រូវការរយៈពេលដែលមានកំណត់មួយដើម្បីកុំឲ្យប៉ះពាល់ដល់ការរៀនសូត្រជាពិសេសគឺយើងមើលឃើញដូចជាសិស្សថ្នាក់ទី12ជាដើមដែលពួកគេត្រូវធ្វើប្រឡងបាទហើយក្នុងនោះដែរក៏មានសិស្សថ្នាក់ទី9ណាបាទតែសិស្សតែជាសិស្សដែលត្រូវប្រឡងហើយក្រៅពីនោះក៏យើងអាចមើលឃើញថាការរៀនសូត្ររបស់កុមារដតេទៀតហ្នឹងក៏ចាំបាច់ឲ្យមានឯកការជួយចំណុកម្ដងដែរចាមើលទៅមានប្រសិទ្ធភាពទេចាការវិធានការឲ្យរៀនតាមអនឡាញហ្នឹងមានប្រសិទ្ធភាពទេដោយនៅសៀមរាបនៅអីហ្នឹងក៏សំបីតែនៅរាជធានីភ្នំពេញនៅតាមតំបន់មួយចំនួនជាក្រុងអីចឹងក៏ពលរដ្ឋខ្លះក៏អត់មានអ៊ីនធឺណិតអីដូចថាទលំទលាឬក៏មានកុំព្យូទ័រឲ្យកូនដាក់រៀននៅតាមផ្ទះហ្នឹងតើអាស្វ័យសិក្សាសម្រាប់នៅស្រុកខ្មែរយើងហ្នឹងតើរៀនរបៀបម៉េចទៅលោកបានខ្លោះមើលរឿងហ្នឹងយ៉ាងម៉េចដែរចាបាទធម្មតាទេអ្វីដែលសាក់លបងអ្វីដែលចាប់ដើមធ្វើដំបូងវាតែជាជួបឧបសគ្គខ្លះប៉ុន្តែគ្រាន់តែថាតើឆន្ទៈនៅក្នុងការដោះស្រាយបញ្ហានោះកម្រិតណាហើយវាមិនមែនតែជាការទទួលខុសត្រូវរបស់ក្រសួងអប់រំមួយមុខទេអាណាព្យាបាលក៏អាចរួមចំណែកនៅក្នុងការជួយកូនកូនរបស់ពួកគេដែរណាហើយក្រុមសិស្សសាលាសិស្សថ្នាក់ទី12ថ្នាក់ទី9និយាយរួមទៅសិស្សថ្នាក់វិទ្យាល័យហើយនិងអនុវិទ្យាល័យហ្នឹងក៏ត្រូវជួយខ្លួនឯងដែររបៀបស្វែងរកមេរៀនដែលត្រូវរៀនណាបាទហើយយើងដឹងហើយទោះបីមានបញ្ហាឬបច្ចេកទេសរឿងអ៊ីនធឺណិតអីខ្ញុំសូវដើមខ្ញុំសូវល្អក៏ដោយប៉ុន្តែដូចជាករណីសៀមរាបហ្នឹងមានការដាក់ឲ្យវាកងតែនៅកម្រិតក្រុងសៀមរាបទេបាទមិនទាំងមូលណាចា៎បាទហើយនៅភ្នំពេញនេះក៏មានតំបន់គ្របដបសេវានឹងក៏ក្រាន់បានដែរហើយផ្ទះខ្លះគេភ្ជាប់អ៊ីនធឺណិតមកតាមផ្ទះអីដើមណាក៏មិនដែរខ្ញុំគាត់ថាជាជំនាញសាក់លបងមើលហើយនៅក្រសួងអប់រំក៏គេមាននយោបាយឋានមួយដែលលើកកម្ពស់ការរៀនសូត្រតាមបែបបច្ចេកវិទ្យានឹងដែរបាទចា៎លោកសុនជ័យឥឡូវសំណួរចុងក្រោយតាក់ទងទៅនឹងវិធានការនេះតើលោកមានជាមតិយោបល់អ្វីក្នុងនាមជាសង្គមស៊ីវិលដែលខ្លាំមើលគណៈនៃសភាពសង្គមនេះតើលោកមានជាសំណូមពរអ្វីដើម្បីដោះស្រាយបញ្ហាការរីករាលដាលនៃជំងឺ Covid-19 នេះចា៎បាទការដោះស្រាយបញ្ហាគឺមើលទៅលើឫសគល់របស់វាឫសគល់នោះខ្ញុំធានាថាដូចជាសាលារៀនដែលមានគ្រូជនជាតិកាណាដាម្នាក់ដែលជាសាលាឯកជនហ្នឹងណាចា៎បាទបានគ្រូជនជាតិកាណាដាដែលបានឆ្លងមេរោគនេះពីណាពីណៃមកហ្នឹងអញ្ចឹងវាជាចំណុចដែលយើងមើលទៅលើឫសគល់គេត្រូវតាមដានសុខាភិបាលត្រូវតាមដានរោគមើលថាតើបរិសជនជាតិកាណាដានេះគាត់មានប្រស័យតាក់ទងជាមួយអ្នកណាខ្លះគាត់ទៅហូបគុយទាវគាត់ទៅហូបបាយគាត់មានទំនាក់ទំនងជាមួយនឹងគ្រូបង្រៀនសាលាឯកជនរបស់គាត់នៅប្រហែលអ្នកណាគាត់មានទំនាក់ទំនងជាមួយកូនសិស្សដែរទេនៅពេលដែលមុនពេលប្រហែលថ្ងៃដែលគាត់មកពិនិត្យសុខភាពហើយគាត់រកត្រូវបានគេរកឃើញថាមានCOVID-19 នេះអញ្ចឹងការតាមដានទៅលើការទំនាក់ទំនងរបស់គាត់នៅហើយដើម្បីរកអ្នកផ្សេងទៀតដើម្បីដាក់ស្ថិតនៅក្រោមការត្រួតពិនិត្យបាទបើមិនធ្វើឲ្យស៊ីជំរៅទេខ្ញុំដឹងថាសាលានោះសាលារៀនឯកជននោះក៏មានសិស្សច្រើនដែរអញ្ចឹងវាអាចនឹងជាការបរំកាន់តែធ្ងន់ធ្ងរទៅដល់អាណាព្យាបាលទៅដល់អ្នកផ្សេងទៀតដែលមានទំនាក់ទំនងជាមួយតែមានទំនាក់ទំនងបន្តគ្នាជាមួយនឹងក្រុមកោដៅជាពិសេសគឺជនជាតិកាណាដានោះបាទអញ្ចឹងនេះគឺជារឿងមួយដែលយើងព្យាយាមតាមរកឲ្យឃើញនៅឬគល់នៃបញ្ហាហើយយើងនាំគ្នារកមធ្យោបាយដោះស្រាយបញ្ហាបាទចាលោកសុនជ័យអាចវិយតម្លៃបានទេការដែលមានវិធានការបិទសាលាបិទសាលាមួយចំនួននឹងគ្រឹះស្ថានអប់រំទាំងឯកជនទាំងរដ្ឋនេះអាចមើលទៅអាចវិយតម្លៃបានទេអាចទប់ស្កាត់ជំងឺ Covid-19 ការរីករាលដាលនៃជំងឺនេះបានប្រមាណភាគរយដែរមើលទៅចាបាទភ្លាមៗអញ្ចឹងឲ្យនិយាយភាគរយខ្ញុំគិតថាវាជារឿងមួយដែលពិបាកបន្តិចណាយើងអ្នកស្រាវជ្រាវកាលណាយើងធ្វើការវាយតម្លៃលឿនពេកវាអាចធ្វើឲ្យមានអនិភាពលំអៀងនៃព័ត៌មានដែរក៏ប៉ុន្តែខ្ញុំយល់ថាអញ្ចេះគាត់ថាវិធានការហ្នឹងត្រង់តែជាការធ្វើដល់ជាជំហានទេណាចាដើមមកជំហានគិតមកជំហានណាដោយសៀមរាបមានករណីផ្ទុះមួយនៅសៀមរាបអញ្ចឹងទៅ
ផ្អាកការរៀនសូត្ររបស់សិស្សហើយនៅព្រំពេញក៏មានការផ្អាកអញ្ចឹងដែរអញ្ចឹងសួរថាប្រសិទ្ធភាពខាងម៉េចណាប្រសិទ្ធភាពគឺឥឡូវនេះអ្វីដែលគេអាចធ្វើបានហ្នឹងគឺរឿងគ្រប់គ្នាម្នាក់ពីម្នាក់ទៅម្នាក់មនុស្សគ្រប់រូបទាំងក្មេងនិងចាស់នៅទីក្រុងភ្នំពេញទៅរមជួបបាយបង្ការរៀងៗខ្លួនបានថាទី1អនាម័យពុំមិនកុំឲ្យខ្លួនហ្នឹងឆ្លងពីគេទី2ធ្វើម៉េចកុំឲ្យខ្លួនហ្នឹងចម្លងទៅគេណាអញ្ចឹងការធ្វើអនាម័យរៀងៗខ្លួនការប្រយ័ត្នប្រយែងរៀងៗខ្លួនគឺជាវិធីនៃការចម្បងហើយជាចំណុចស្នូលនៃការរួមចំណែកបាទជាជំរឿនហើយបាទបាទខ្ញុំគាត់តែចង់បញ្ជាក់ថាធ្វើម៉េចកុំឲ្យយើងគេយើងជាតួអង្គដែលគេបារម្ភពីមេរោគហ្នឹងហើយយើងធ្វើម៉េចកុំឲ្យយើងនឹងអាចឆ្លងពីគេក្នុងហេតុផលណាមួយដែលយើងមានការបារម្ភអញ្ចឹងគ្រប់គ្នាត្រូវតែប្រុងប្រៀបត្រូវប្រយ័ត្នប្រយែងរឿងនឹងតែម្ដងចា៎នេះខ្ញុំសូមអរគុណច្រើនលោកសុនជ័យដែលបានចំណាយពេលចូលរួមនៅក្នុងការផ្សាយរបស់យើងនៅពេលនេះចាស់សូមជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនចា៎បាទសូមជម្រាបលាបាទចលនានាងជាទីមេត្រីតាក់ទងទៅនឹងសេចក្តីរាយការណ៍នៃការឃាត់ខ្លួនសកម្មជនបរិស្ថានវិញម្ដងតំណាងអัยការខេត្តក្រចេះនៅមិនទាន់ដោះលែងលោកអ៊ុចលេងនិងសហគមន៍ព្រៃឡង់3អ្នកផ្សេងទៀតនៅឡើយទេនៅថ្ងៃទី14ខែមីនានេះលោកអ៊ុចលេងជាប្រធានអង្គការការពារអង្គការកិច្ចការពិសេសសិទ្ធិមនុស្សកម្ពុជានិងជាម្ចាស់ពានរង្វាន់វីរៈជនបរិស្ថានGoldman Environmental Prize អ្នកការពារព្រៃឈើទាំង4អ្នកនោះត្រូវបានសន្តិសុខក្រុមហ៊ុន Sing Biotech ដែលជាក្រុមហ៊ុនមានរោងចក្រអាឈើខ្នាតធំនៅក្បែរព្រៃឡង់ចាប់ឃាត់ខ្លួនពួកគេកាលពីថ្ងៃទី13ខែមីនាចាប់ពីរដ្ឋធានី Washington លោកហេងរស្មីមានសេចក្តីរាយការណ៍មួយទៀតអំពីព័ត៌មាននេះសកម្មជនបរិស្ថាននិងមន្ត្រីសង្គមស៊ីវិលដែលចោះឃ្លាំមើលរឿងនេះឲ្យដឹងថាលោកអ៊ុចលេងនិងសហគមន៍ព្រៃឡង់ចំនួន3អ្នកទៀតគឺលោកខេមសុខីលោកស្រីថៃនិងលោកមេនម៉ាត់ត្រូវបានព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកាចេះលោកជាសភ័ក្រធ្វើការសាកសួរពេញមួយថ្ងៃនៅថ្ងៃទី14ខែមីនានៅអធិការដ្ឋាននគរបាលស្រុកសំបូរខេត្តកាចេះអ្នកនាំពាក្យសមាគមអត6ដែលចុះឃ្លាំមើលរឿងនេះលោកសង្សានករណាយល់ថាសកម្មភាពរបស់អ្នកទាំង4អ្នកនេះគឺក្នុងគោលបំណងដើម្បីបបផាត់ការពារព្រៃឈើដែលនៅសេសសល់នៅក្នុងតំបន់ព្រៃឡង់នោះពុំមានធ្វើអ្វីខុសច្បាប់នោះទេហើយការខាត់ខ្លួនពួកគេពីសំណាក់កងសន្តិសុខរបស់ក្រុមហ៊ុន Sin Biotech គឺជារឿងមិនត្រឹមត្រូវតាមច្បាប់លោកថាប៉ះសិនបើរកឃើញថាក្រុមហ៊ុន Sin Biotech បានប្រព្រឹត្តបទល្មើសឧក្រិដ្ឋកម្មព្រៃឈើអាជ្ញាធរពាក់ព័ន្ធត្រូវតែមានវិធានការច្បាប់និងត្រូវស៊ើបអង្កេតរកមុខកងសន្តិសុខរបស់ក្រុមហ៊ុនដែលប្រាអំពើហិង្សាទៅលើសហគមន៍ព្រៃឡង់ម្នាក់ឲ្យមកទទួលខុសត្រូវតាមច្បាប់គឺពួកគាត់ខំប្រមូលព័ត៌មានអំពីការបំផ្លិចបំផ្លាញព្រៃឈើបែរជាមិនមានការយកចិត្តទុកដាក់ទឹកចិត្តទេហើយបែរជាមានការចាត់វិធានការបែបហ្នឹងហើយយើងដឹងហើយឆន្ទៈរបស់ប្រមុខរដ្ឋាភិបាលតែងតែលើកឡើងថាមានឆន្ទៈក្នុងការការពារទៅលើបរិស្ថានឬក៏ការការពារការព្រៃឈើឬអំពលិចផ្លាញ់ព្រៃឈើហ្នឹងគឺចង់ឲ្យមានការផ្លាញ់ព្រៃឈើតែប៉ុន្តែយើងមិនយល់ដែរចំពោះសកម្មភាពដែលអ្នកទាំងអស់នេះគាត់បានធ្វើឡើងក្នុងន័យបុព្វហេតុការពារនៅព្រៃឈើដែលជាសម្បត្តិរបស់ប្រទេសជាតិយើងហ្នឹងមិនហើយបែរជាមានការចាត់វិធានការចឹងទៅវិញណាបាទចំណែកក្រុមអង្គការសង្គមស៊ីវិលចំនួន5ស្ថាប័នដែលរួមមានសមាគមអាត6អង្គការលីកាដូបណ្ដាញយុវជនកម្ពុជាសម្ព័ន្ធសហគមន៍កសិករកម្ពុជានិងអ្នកស្រឡាញ់បរិស្ថានជាង10អ្នកទៀតបានធ្វើដំណើរដល់អធិការស្រុកសំបូរដើម្បីតាមដាននិងឃ្លាំមើលករណីនេះប្រធានបណ្ដាញយុវជនកម្ពុជាដែលចង់អង្កេតរឿងនេះលោកទឹមម្លៃមានប្រសាសន៍ថាបើអ្នកការពារព្រៃឈើត្រូវចាប់ខ្លួនធ្វើទុកបុកម្នេញដូច្នេះក្នុងនាមជាប្រជាពលរដ្ឋយុវជននិងអង្គការសង្គមស៊ីវិលចាំបាច់ត្រូវតាមដាននិងឃ្លាំមើលដើម្បីជំរុញឲ្យមានយុត្តិធម៌នៅក្នុងរឿងនេះលោកសង្កេតឃើញថាអ្នកទាំង4នាក់ដែលអាជ្ញាធរចាប់ខ្លួននោះមិនបានប្រព្រឹត្តកំហុសផ្ទុយទៅនឹងច្បាប់នោះទេផ្ទុយទៅវិញពួកគេបានលះបង់ពេលវេលានិងធនធានផ្ទាល់ខ្លួនដើម្បីការពារផលប្រយោជន៍ជាតិគួរតែត្រូវទទួលបានការលើកទឹកចិត្តនៅក្នុងចលនាសង្គមដែលជាសង្គមជាតិតៃយើងឃើញថាអ្នកដែលឆ្លងសង្គមយើងត្រូវតែមានការគ្រប់គ្រងហើយនៅលើទឹកចិត្តបន្តធ្វើការងារជាមួយពួកគាត់ដើម្បីជួយកំណែប្រទេសជាតិឲ្យកាន់តែល្អប្រសើរហើយបើសិនជាអ្នកការពារសិទ្ធិមនុស្សការពារពីឈើជំនាញសង្គមជាតិទៅបានចាប់ខ្លួនយើងត្រូវតែបន្តការលើកទឹកចិត្តនិងចូលរួមក្រុមមើលហើយនឹងជំរុញឲ្យមានទិដ្ឋភាពចំពោះករណីរបស់គាត់អធិការនគរបាលស្រុកសំបូរលោកប៊ុនធឿនប្រាប់ថាការខត់ខ្លួនអ្នកទាំង4អ្នកនេះធ្វើឡើងទៅតាមបញ្ជារបស់ព្រះរាជអាជ្ញាខេត្តកាចេះបន្ទាប់ពីទទួលបានពាក្យបណ្ដឹងពីក្រុមហ៊ុនឯកជនមួយលោកបញ្ជាក់ថាពួកគេទាំងនោះរងការចាប់ប្រកាន់ថាបានចូលទៅក្នុងបរិវេណដីរបស់ក្រុមហ៊ុនដោយគ្មានការអនុញ្ញាតជាពីលោកព្រះរាជអាជ្ញាក៏ដូចជាអធិការសីសង្ការបានឲ្យចាប់នេះចាត់ចែងកម្លាំងទៅយកមនុស្សចំនួន4នាក់ពីក្រុមហ៊ុនទីតៃអត់ទីក្រុមហ៊ុនមកអធិការដើម្បីការស្រួរតពន់ទៅលើក
ការចូលក្នុងក្រុមហ៊ុនក៏ទេចឹងមកដល់ពេលនេះប្រេងញាកំពុងតែទួនំទៅលើជំទាំង3អ្នកទាំង4អ្នកហ្នឹងណាបងអាស៊ីសេរីមិនអាចចាក់ទងព្រះរាជអាជ្ញាអមសាលាដំបងខាត់កាចេះលោកជាសុភ័ក្រដើម្បីសុំការអត្ថាធិប្បាយរឿងនេះបាននៅឡើយទេនៅថ្ងៃទី14មិនិនានេះដោយឡែកក្រុមអង្គការសង្គមស៊ីវិលចំនួន5ស្ថាប័នដែលរួមមានបណ្ដាញយុវជនកម្ពុជាសមាគមការពារសិទ្ធិមនុស្សអាត់ហុកសម្ព័ន្ធសហគមន៍កសិករកម្ពុជាអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជានិងក្រុមយុវជន Not One More បានចេញសេចក្តីថ្លែងការណ៍រួមគ្នានៅថ្ងៃទី14មិនិនានេះដោយបានថ្កោលទោសក្រុមហ៊ុនស៊ីនបាយហូតិចថាបានប្រើប្រាស់កងកម្លាំងសន្តិសុខមកឃាត់ខ្លួនសកម្មជនបរិស្ថានលោកអ៊ូចលេងនិងសកម្មជនព្រៃឡង់3នាក់ទៀតអ្នកទាំង4នាក់ត្រូវបានកងសន្តិសុខរបស់ក្រុមហ៊ុនស៊ីងបៃហូតិចឃាត់ខ្លួននិងបាននាំចូលការដ្ឋានរបស់ក្រុមហ៊ុននៅក្នុងចំណុចដំបូកសភូមិរមូលឃុំកំពង់ចាមស្រុកសម្បូរខេត្តកាចេះនៅវេលាម៉ោង9ព្រឹកនាថ្ងៃទី13មីនាពួកគេត្រូវបានក្រុមហ៊ុនសាកសួរនិងមិនអនុញ្ញាតឲ្យចេញពីទីតាំងរបស់ក្រុមហ៊ុនចាប់ពីម៉ោង9ព្រឹកដោយមិនបានទទួលដំណឹងអ្វីទាំងអស់រហូតដល់ម៉ោង4រសៀលនៅល្ងាចថ្ងៃដដែលទើបមានដំណឹងថាពួកគេត្រូវបានក្រុមហ៊ុនប្រកល់ជូននគរបាលស្រុកសម្បូរមុនពេលកើតហេតុអ្នកទាំង4នាក់នេះបានធ្វើដំណើរដោយម៉ូតូដើម្បីស៊ើបអង្កេតសកម្មភាពកាប់ព្រៃឈើខុសច្បាប់នៅក្នុងតំបន់ព្រៃឡង់ខេត្តកាចេះហើយពួកគេបានស្នាក់នៅក្នុងផ្ទះរបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងចំណុចដំបូកសភូមិរមូលឃុំកំពង់ចាមស្រុកសម្បូរនៅជាប់របងក្រុមហ៊ុនស៊ីងបាយអូតិចសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលបានបន្ថែមថាការខកខានសកម្មជនទាំង4នាក់នេះដោយកងកម្លាំងសន្តិសុខរបស់ក្រុមហ៊ុនស៊ីងបាយអូតិចគឺជាការប្រើអំណាចដោយបំពាននិងជាការខកខានដោយខុសច្បាប់ពួកគេស្នើសុំឲ្យនគរបាលនៃអធិការដ្ឋានស្រុកសម្បូរស៊ើបអង្កេតភាពមិនប្រក្រតីតក្កិនទៅនឹងការខុតខ្លួនសកម្មជនបរិស្ថានពីសំណាក់ក្រុមហ៊ុនស៊ីងបាយអូតិចនិងស្វ័យរកជនដៃដល់ទាំងពីរនាក់និងអ្នកដែលពាក់ព័ន្ធដែលបានប្រាស់ប្រាស់អំពើហិង្សាមកលើលោកមេនម៉ាត់មកផ្ដន់ទោសតាមច្បាប់ក្រុមហ៊ុនស៊ីងបាយអូតិចវិនិយោគលើដំណាំឧស្សាហកម្មអាកាសយាឬស្ថានីយ៍ស្ដារព្រៃឈើឡើងវិញដែលវិនិយោគលើផ្ទៃដីជាង 30,000 ហិកតាកាលពីខែមិថុនាឆ្នាំ2012ស្ថិតនៅក្នុងស្រុកសម្បូរខេត្តកាចេះនឹងមួយផ្នែកចូលដីស្រុកសៀមបូខេត្តស្ទឹងត្រែងក៏ប៉ុន្តែប្រជាពលរដ្ឋសកម្មជនបរិស្ថាននិងសហគមន៍ព្រៃឡង់ចោទថាក្រុមហ៊ុននេះធ្វើអាជីវកម្មឈើទ្រង់ទ្រាយធំនៅដែនជម្រកសត្វព្រៃឡង់ខុសច្បាប់និងមានដេប៉ូអាចារ្យឈើដឹកចេញទៅកាន់ប្រទេសវៀតណាមផងដែរកាលពីដើមខែតុលាឆ្នាំ2019រដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអល់បានផ្ញើលិខិតទៅក្រសួងកសិកម្មលោកវិញសខុនដើម្បីសហការគ្នាស៊ើបអង្កេតលើក្រុមហ៊ុនស៊ីងបាយតិចនិងក្រុមហ៊ុនអង្គរផ្លៃវូតដែលជាប់សង្ស័យរឿងកាប់ឈើខុសច្បាប់នៅតំបន់ព្រៃឡង់ក្រុមអង្គការសង្គមស៊ីវិលបានបន្ថែមទៀតថាអ្នកដែលគួរចាប់ខ្លួនគឺជាអ្នកដែលបំផ្លាញនិងលួចព្រៃឈើមិនមែនជាអ្នកស៊ើបអង្កេតពីអូក្រិដ្ឋកម្មព្រៃឈើនោះទេហើយពួកគេអំពាវនាវឲ្យមានការដោះលែងអ្នកទាំង4នាក់នេះជាបន្ទាន់ដើម្បីជាផលប្រយោជន៍សង្គមជាតិក្នុងបេសកកម្មលាតត្បាងអូក្រិដ្ឋកម្មព្រៃឈើនៅកម្ពុជាខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីតាក់ទងទៅនឹងសក្តីរាយការណ៍នេះដែរយើងមានសម្ភារផ្ទាល់មួយជាមួយលោកសឹងសែនករណាលោកជាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកដែលលោកបានចុះទៅដល់ក្រចេះហើយកំពុងតែឃ្លាំមើលបញ្ហានេះនាងខ្ញុំសូមជំរាបសួរលោកករណាចាបាទជំរាបសួរលោកខែសំណងបាទចាលោកករណារហូតមកដល់ពេលនេះតើលោកអ៊ូចលេងនិងមន្ត្រីសហគមន៍ដែលគាត់ចោះទៅតំបន់ព្រៃឡង់ហ្នឹង3នាក់ហ្នឹងទាំងអស់4នាក់ហ្នឹងតើឥឡូវហ្នឹងកំពុងស្ថិតនៅទីណាហើយមានស្ថានភាពយ៉ាងម៉េចដែរចាអ្នកទាំង4នាក់ហ្នឹងគឺត្រូវបានលោកអធិការរងស្រុកសបោបាននាំខ្លួនពួកគាត់មកដល់នងការខេត្តក្រចេះហើយហើយពួកគាត់កំពុងនៅការិយាល័យព្រមទាំងកម្រិតស្រាលហើយស្ថានភាពចំពោះពួកគាត់ហ្នឹងគឺពីរនាក់ទៀតគឺមិនជាបញ្ហាទេប៉ុន្តែលោកអ៊ុតលេងផ្ទាល់គាត់មានស្ថានភាពសុខភាពគាត់តែថាខ្ញុំបានទទួលព័ត៌មានពីគ្រូសាស្ត្រគាត់មកខ្លះហ្នឹងគឺមុននឹងគាត់មកបំពេញបេសកកម្មហ្នឹងគឺគាត់បានពីកន្លងមកគាត់មានរបួសជើងដោយដាក់ដែកតែគាត់ទៅតែដកដែកបានមួយសប្តាហ៍គាត់ក៏មកបន្តចុះបេសកកម្មនៅតំបន់ព្រៃឡង់ហ្នឹងហើយគ្រួសារគាត់ក៏បានគាត់ដែរដោយសារបញ្ហាសុខភាពគាត់ហើយគាត់មានបញ្ហាអាឡែកស៊ីដែលជាជំងឺប្រចាំកាយគាត់ផងដែរហើយមួយទៀតនោះគឺលោកស្រីថៃគឺគាត់មានបញ្ហាឡើងត្អកនៅចិត្តបំពង់តគាត់ហ្នឹងហើយយើងខាងសង្គមស៊ីវិលយើងបានចូលទៅជួបគាត់ហើយបានទិញនៅមហូបចំណីជូនទៅគាត់ហើយនឹងឆ្នាំដែរគាត់ស្នើឲ្យយើងហ្នឹងគឺយើងបានទិញជូនពួកគាត់ហើយហើយយើងឃើញថាស្ថានភាពពួកគាត់យើងបានជួបដោយផ្សាយតាក់ទងហើយយើងឃើញថាមានភាពប្រកបធម្មតាទេគ្រាន់តែមានជំងឺប្រចាំកាយរបស់គាត់តែប៉ុណ្្នឹងណាបាទចាអញ្ចឹងមានន័យថាលោកករណាបានជួបផ្ទាល់ចាជាមួយនឹងក្រុមការងារហ្នឹងគឺបានជួបពួកគាត់ផ្ទាល់ចា
បាទបាទយើងបានជួបគាត់តាតាំងពីនៅក្រោយពីការសាកសួររបស់ខាងមន្ត្រីមានសមត្ថកិច្ចនៅអភិការស្រុកសម្បូរហ្នឹងក៏យើងបានជួបតែប៉ុន្តែយើងមិនបានទៅជិតគ្នាច្រើនទេដោយសារតែមានត្រីមានសមត្ថកិច្ចគាត់នៅទីហ្នឹងណាអញ្ចឹងយើងបានត្រឹមតែជួយផ្ដល់នៅសេវាដូចជាម្ហូបអាហារហើយនិងតាមសង្កើជូនទៅគាត់តែប៉ុណ្្នឹងបាទចាលោកកាណាមានប្រសាសន៍ថាមុននេះបន្តិចហ្នឹងគឺគេបិញបានបញ្ជូនគាត់ទៅស្នងការខេត្តក្រចេះតែម្ដងអញ្ចឹងមានន័យថាការងារនេះគឺបញ្ជូនទៅទាំងយប់តែម្ដងចាព្រោះឥឡូវនេះនៅម៉ោងប្រហែលជា 7-8 កន្លះយប់ទៅហើយចាបាទតែគាត់បញ្ជូនមកពីខាងអធិការស្រុកសម្បូរហ្នឹងគឺនៅម៉ោងនៅវេលាម៉ោង 5:30 នាទីបាទហើយទៅតែមកដល់មុននេះបន្តិចតែទៅជាជាងកន្លះម៉ោងមុនហ្នឹងបាទតែមកដល់ខាងស្នងការខេត្តក្រចេះហ្នឹងបាទចាសូមងាកទៅការដែលលោកជួបជាមួយនឹងពួកគាត់បន្តិចនៅឯអធិការស្រុកនោះតើពួកគាត់មានបានផ្ដាំផ្ញើអីខ្លះទេអ្នកដែលចាប់ខ្លួនទាំង3ក៏ដូចជាលោកអ៊ូចលេងផ្ទាល់ហ្នឹងចាក្រៅពីបញ្ហាសុខភាពរបស់គាត់គាត់ដូចជាមិនមានអីផ្ដាំផ្ញើច្រើនទេប៉ុន្តែគាត់ថាដូចជាគាត់បានបង្ហាញពីការប៉ះពាល់ទៅនឹងសុខភាពគាត់ទេហើយក្នុងហ្នឹងគាត់ថាមិនមានអ្វីនិយាយមកយើងច្រើនទេដោយគ្រាន់តែថាគេនឹងបញ្ជូនគាត់ទៅខាងស្នងការអញ្ចឹងទៅហើយយើងថាយើងនឹងធ្វើការតាមក្រុមឬគាត់អញ្ចឹងយើងបន្តតាមឡានទីក្រោយស្រឡាញ់សមាជិករហូតដល់ខាងស្នងការហើយក៏យើងទំនាក់ទំនងជាមួយខាងមន្ត្រីសមាជិកដើម្បីសុំពេញហូបចំណីជូនទៅពួកគាត់ក្នុងអាហារថ្ងៃល្ងាចនឹងជូនទៅពួកគាត់ទៅហើយយើងក៏សាកសួរពីការសនំពោះគឺមានអ្វីក្រៅពីការស្នើឲ្យជួយគាត់ទិញថ្នាំសង្កូវជូនគាត់តែប៉ុណ្្នឹងបាទចាលោកករណីមួយវិញទៀតដោយសារតែលោកនៅខេត្តអញ្ចឹងសេវាទូរស័ព្ទវាមិនសូវល្អចាអញ្ចឹងខ្ញុំសូមសួរសំណួរមួយទៀតទេតកតងនឹងរឿងសមត្ថកិច្ចដែលថាលោកអ៊ូចលេងក៏ដូចជាសហគមន៍ហ្នឹងគាត់ចោះទៅក្បែរតំបន់ក្រុមហ៊ុនស៊ីមបៃអូតិចហ្នឹងហើយខាងសន្តិសុខក្រុមហ៊ុនហ្នឹងបានខាត់ស្ទាក់ហើយក្នុងនោះក៏បានក្នុងសេចក្តីរាយការណ៍ព័ត៌មានក៏ថាមានការវាយទៅលើសហគមន៍មួយដែរតើបញ្ហានេះខាងក្រុមហ៊ុនគេថាអង្គការរបស់លោកអ៊ូចលេងហ្នឹងមិនទាន់បានចុះបញ្ជីមិនឃើញទាន់មានការចុះបញ្ជីអីនៅឡើយហើយយើងដឹងទាំងអស់គ្នាហើយថារឿងការចុះបញ្ជីមិនចុះបញ្ជីនេះគឺថាអង្គការសង្គមស៊ីវិលមួយចំនួនក៏ដូចជាក្រសួងមហាផ្ទៃហ្នឹងក៏កំពុងតែជជែកវិភាគសារលើការកែប្រែច្បាប់ស្ដីអំពីអង្គការសមាគមមិនមែនរដ្ឋាភិបាលដែលកំពុងជជែកលើការមិនទាន់ដាច់ស្រេចនៅឡើយរឿងចុះបញ្ជីនេះពីព្រោះអង្គការសង្គមស៊ីវិលក៏ស្នើសុំពីរឿងនេះដែរតើលោកយល់យ៉ាងម៉េចដែរចំពោះបញ្ហាហ្នឹងចា៎បាទចំពោះចំណុចនេះយើងនៅមានការជជែកដែលយើងជជែកនៅក្នុងខាងក្រសួងមហាផ្ទៃហើយប៉ុន្តែយ៉ាងណាយើងដឹងថាច្បាប់នេះបានចូលជាធរមានតាំងពីឆ្នាំ2015ប៉ុន្តែចំពោះខ្ញុំបានដឹងថាពីអង្គការនេះគឺបានចូលបញ្ជីតាំងពីឆ្នាំដូចជា1998មកម្ល៉េះហើយនៅក្នុងច្បាប់អង្គការសង្គមស៊ីវិលនេះក្នុងមាត្រា35គឺកាលណាគាត់មានបានចូលបញ្ជីហើយគាត់មិនចាំបាច់ចូលបញ្ជីតាំងពីថ្មីឡើងវិញទេក្រោយពីច្បាប់នឹងចូលជាធរមានប៉ុន្តែគាត់ត្រូវជាប់កាតព្វកិច្ចធ្វើរបាយការណ៍ប្រចាំឆ្នាំទៅឲ្យខាងក្រសួងហាក់ទីទាំងរបាយការណ៍ហិរញ្ញវត្ថុនិងរបាយការណ៍កម្មភាពទាំងអស់ហ្នឹងបញ្ហាទាំងអស់នេះគឺជាការខកខានរបស់គាត់ទៅវិញទេហើយចំណែកខ្ញុំយល់ថាដោយសារតែគាត់មានភាពច្រើនអង្គការគាត់នេះដូចជាមិនសូវជាអង្គយនៅការចល័យទេតាមខ្ញុំដឹងគឺគាត់តែងតែមានបេសកកម្មចូលព្រៃជាបន្តបន្ទាប់ហើយអញ្ចឹងហើយបានជាគាត់មិនសូវជាមានការសរសេររបាយការណ៍ប៉ុន្តែយ៉ាងណានេះខ្ញុំគិតថាបញ្ហាទាំងអស់ហ្នឹងលោកអ៊ូចលេងនឹងប្រហែលជាត្រូវមានការសាកសួរពីសមាជិកបន្តនៅថ្ងៃស្អែកទៀតអំពីបញ្ហាដែលខាងប្រតិញ្ញារងក៏ដូចជាសមាជិកគេបានសាកសួរហ្នឹងខាងអធិការក៏រងក៏គាត់បានជម្រាបតែដោយសារតែពេលលៀងញៀនហើយគេត្រូវបញ្ជូនអញ្ចឹងគេទៅចប់សាកសួរប៉ុណ្ណឹងហើយនឹងមានការសាកសួរបន្តទៀតនៅស្នងការខេត្តកញ្ចក់នៅថ្ងៃស្អែកហ្នឹងបាទចា៎នេះខ្ញុំសូមអរគុណច្រើនលោកសឹងសែនករណីដែលបានចំណាយពេលចូលរួមផ្ដល់បទសម្ភាសន៍ផ្ទាល់ជាមួយស៊ីសេរីហើយយើងខ្ញុំក៏នឹងតាក់ទងលោកបន្តទៀតដើម្បីតាមដានថាតើដំណើររឿងនឹងការចាប់ខ្លួនសហគមន៍ព្រៃឡង់ក៏ដូចជាលោកលេងនេះនឹងដល់ណាបន្តទៀតចាសសូមអរគុណនិងសូមជម្រាបលាលោកត្រឹមប៉ុណ្្នឹងសិនចាសបាទបាទសូមជម្រាបលាបាទចាសលោកអ្នកនាងជាទីមេត្រីតាក់ទងទៅនឹងរឿងដាច់ដោយឡែកមួយទៀតគឺពិធីបន់ទន្លេនៅខេត្តបាត់ដំបងក្នុងថ្ងៃដំបូងពុំសូវមានប្រជាពលរដ្ឋទៅលេងកំសាន្តនៅឡើយទេដោយសារតែពួកគាត់ខ្លាចការឆ្លងរីករាលដាលនៃជំងឺ COVID-19 មន្ត្រីសង្គមស៊ីវិលថាដើម្បីការពារដល់សុខភាពរបស់ប្រជាពលរដ្ឋអំឡុងពេលមានជំងឺនេះកំពុងតែរាតត្បាតគឺអាជ្ញាធរមិនគួររៀបចំពិធីបន់ដែលមានការប្រមូលផ្តុំមនុស្សដ៏ច្រើនសន្ធឹកសន្ធាប់នោះទេចាសលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដានៅព្រឹកស្អែកចា៎
ចលនានាងជាទីមេត្រីរបបក្រុងភ្នំពេញដែលចាក់ទឹកមិនលិចនឹងប្រទេសចិនកុម្មុយនីសធ្វើលំហាត់យោធារួមគ្នារយៈពេល19ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី14ខែមីនាហើយបិទបញ្ចប់នៅថ្ងៃទី1ខែមេសាអាស៊ីសេរីមិនអាចសុំការបំភ្លឺបន្ថែមរឿងនេះអំពីអ្នកណែនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបានទេនៅថ្ងៃទី14ខែមីនាដោយសារតែលោកមិនលើកទូរស័ព្ទទោះបីជាយ៉ាងណាអ្នកណែនាំពាក្យរូបនេះឲ្យដឹងតាមរយៈទំព័រ Facebook របស់ខ្លួនថាសមយុទ្ធយោធាដែលមានឈ្មោះនាគមាសគឺផ្ដោតទៅលើការប្រឆាំងរវកម្មនឹងការងារមនុស្សធម៌សម្រាប់កងទ័ពប្រទេសទាំងពីរដើម្បីសិក្សារៀនសូត្រដកស្រង់បទពិសោធន៍ពីគ្នាទៅវិញទៅមកនិងបង្កើនសមត្ថភាពវិជ្ជាជីវៈក្នុងការជួយសង្គ្រោះប្រជាពលរដ្ឋពេលមានគ្រោះមហន្តរាយការរក្សាសន្តិភាពនិងការបំពេញភារកិច្ចការពារជាតិឲ្យកាន់តែមានប្រសិទ្ធភាពនិងកាន់តែខ្លាំងថែមទៀតលំហាត់យោធានេះគឺធ្វើនៅសាលាវឹកវើនដេជោសែនជុំគិរីនៃកងយុទ្ធពលតូចលេខ70នៅក្នុងស្រុកជុំគិរីខេត្តកំពតហើយមានទាហានសរុបជាង3100នាក់ក្នុងនោះទាហានចិនមានជាង260នាក់ចំណែកសភាវុធដែលប្រើប្រាស់ក្នុងពេលសមយុទ្ធនេះមានឧត្តមភេកចៈកំភ្លើងធំរថក្រោះរថពាសដែកកំភ្លើងត្បាល់អាវុធធនស្រាលនិងបរិខាយោធាមួយចំនួនទៀតគិតមកចាប់តាំងពីឆ្នាំ2016មកកងទ័ពកម្ពុជាបានរៀបចំសមយុទ្ធនាគមាសជាមួយនឹងកងទ័ពចិនបានចំនួន3លើករួចមកហើយហើយកម្ពុជាក៏ទទួលបានជំនួយយោធាយ៉ាងច្រើនសន្ធឹកសន្ធាប់ពីប្រទេសចិនដែរសមយុទ្ធយោធាលើកទី4ក្នុងឆ្នាំ2020នេះរវាងកងយុទ្ធពលខេមរភូមិន្ទកម្ពុជានិងកងទ័ពរំដោះប្រជាជនចិនធ្វើឡើងចំពេលដែលពិភពលោករងការវាយប្រហារពីជំងឺឆ្លង COVID-19 ដែលបណ្ដាលឲ្យមនុស្សស្លាប់ជាង 5,400 នាក់ហើយអ្នកឆ្លងជំងឺនេះមានជាង 145,000 នាក់គិតមកទល់ពេលនេះតាក់ទងទៅនឹងរឿងនេះអ្នកវិភាគនយោបាយនិងបញ្ហាសង្គមលោកកឹមសុខយល់ថារបបក្រុងភ្នំពេញដែលមិនព្រមលុបចោលសមយុទ្ធយោធាជាមួយចិននៅពេលនេះគឺដល់ប្រជាពលរដ្ឋព្រោះកម្ពុជាចង់ធ្វើជាមិត្តស្មោះស្ម័គ្រជាមួយប្រទេសចិនគ្រប់កលៈទេសៈលោកថាការមិនលុបចោលបែបនេះគឺជាបញ្ហាដែលនាំឲ្យមានហានិភ័យនៃការឆ្លងវីរុសបង្កជំងឺ COVID-19ចលនានាងជាទីមេត្រីប្រជាពលរដ្ឋលើកឡើងអំពីក្តីបារម្ភកាន់តែខ្លាំងនៅពេលដែលក្រសួងសុខាភិបាលប្រកាសពីចំនួនអ្នកឆ្លងជំងឺ COVID-19 នៅទូទាំងប្រទេសបានកើនឡើងដល់ទៅ7អ្នកប្រជាពលរដ្ឋជាច្រើនបានសម្រុកទៅទិញម្ហូបអាហារដើម្បីត្រៀមបម្រុងទុកអ្នកខ្លះទៀតក៏បន្ថយការចេញទៅក្រៅផ្ទះការធ្វើដំណើរការជួបប្រជុំគ្នានៅតាមទីប្រជុំជននិងទីសាធារណៈជាដើមស្របគ្នានេះអាជ្ញាធរក៏បានចាប់ខ្លួនបុរស2អ្នកដែលបានបញ្ចេញមតិតាមបណ្ដាញសង្គម Facebook លើករណីរីករាលដាលនៃជំងឺនេះថែមទៀតអ្នកធ្វើការនៅក្នុងសារព័ត៌មានវិញមើលឃើញថាអាជ្ញាធរគួរតែកែលម្អផ្នែកផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋដោយកាត់បន្ថយការលាក់បាំងព័ត៌មាននិងធានាថាព័ត៌មានពិតត្រឹមត្រូវបានទៅដល់ប្រជាពលរដ្ឋទើបអាចកាត់បន្ថយការភ័យខ្លាចរបស់ប្រជាពលរដ្ឋបានចាប់ពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះពលរដ្ឋរស់នៅខេត្តសៀមរាបនិងនៅខេត្តកណ្ដាលលើកឡើងស្រដៀងគ្នាថាពលរដ្ឋភាគច្រើនចាប់ផ្ដើមភ័យខ្លាចដោយសារតែមិនទុកចិត្តវិធានការអាជ្ញាធរនៅពេលពួកគេពិបាកទទួលបានព័ត៌មានពិតហើយថែមទាំងចាត់ទុកថាអាជ្ញាធរកំពុងព្យាយាមលាក់ព័ត៌មានទាក់ទងនឹងការឆ្លងរាលដាលនៃជំងឺ COVID-19 លោកសវណ្ណជាអ្នករស់នៅក្នុងខេត្តសៀមរាបរៀបរាប់ថានៅក្នុងខេត្តនេះភាគច្រើនជាជនក្រីក្រពួកគេមិនទទួលបានព័ត៌មានពិតត្រឹមត្រូវពីករណីឆ្លងជំងឺថ្មីនេះទេលោកថាម្យ៉ាងដោយសារតែការផ្សព្វផ្សាយមិនបានទៅដល់ពួកគាត់និងម្យ៉ាងពលរដ្ឋមិនទុកចិត្តព័ត៌មានក្នុងស្រុកលោកថាពលរដ្ឋនៅតែសង្ស័យថាអាជ្ញាធរព្យាយាមលាក់ព័ត៌មានហើយនេះជាមូលហេតុធ្វើឲ្យពលរដ្ឋខ្វះព័ត៌មានរស់នៅក្នុងភាពភ័យខ្លាចបរិះដែលឆ្លងអំពីជនជាតិជប៉ុនឆ្លងជំងឺ COVID-19 គិតមានចិត្តគិតមួយថាបរិះនឹងឆ្លងពីជប៉ុនអញ្ចឹងចោលប្រពន្ធហើយនឹងបងប្អូនដែលនៅជាមួយចិត្តរាល់ថ្ងៃឬក៏នៅជាមួយនឹងរបាយការណ៍របស់ក្រសួងថាប្រពន្ធរបស់បរិះ38ឆ្នាំគឺអត់ឆ្លងទេប៉ុន្តែប្រជាពលរដ្ឋនោះក៏នៅតែមានមតិថាផ្ទុយអញ្ចឹងមានមតិផ្ទុយថាហេតុអ្វីបានមិនឆ្លងប្រជាពលរដ្ឋសម័យខ្ញុំគ្រាន់ជំរាបថាបើមានបញ្ហាអីស្ទើរតែអត់ហ៊ានទៅគ្លីនិកគឺតែអត់ហ៊ានលោកសវណ្ណឲ្យដឹងថានៅក្នុងខេត្តសៀមរាបគឺជាខេត្តទេសចរសំខាន់ជាងគេមួយនេះកំពុងមានសភាពស្ងប់ស្ងាត់ជាពិសេសនៅតាមរមណីយដ្ឋានប្រាសាទបុរាណនានាខុសប្លែកពីពេលមុនដែលមានភ្ញៀវទេសចរកុះកលោកបន្តទៀតថាពលរដ្ឋភាគច្រើនបានទិញម្ហូបចំណីបម្រុងទុកក្រៃមានករណីផ្ទុះជំងឺកាន់តែខ្លាំងខ្វះខាតស្បៀងអាហារដោយប្រការណាមួយចំណែកលោកស្រីបុប្ផាជាមេផ្ទះរស់នៅក្នុងខេត្តកណ្ដាលវិញលើកឡើងថាពលរដ្ឋមិនសូវហ៊ានចេញទៅក្រៅផ្ទះនិងបានកាត់បន្ថយចូលរួមទីកន្លែងដែលមានមនុស្សច្រើនលោកស្រីបន្តថាចំពោះការទិញម្ហូបអាហារបម្រុងទុកនោះគឺភាគច្រើនមានតែអ្នកមានលុយមានទ្រព្យទេចំពោះពលរដ្ឋធម្មតាអ្នកដែលរកចំណូលបានមួយថ្ងៃសម្រាប់មួយថ្ងៃនោះបារម្ភថាពួកគេប្រឈមនឹងការខ្វះខាតអាហារប្រសិនបើអ្នកលក់នៅតាមទីផ្សារតូចតាចលែងលក់ដូរ
នាំគ្នាទៅឲ្យទិញអីវ៉ាន់ហ្នឹងគាត់គេទិញតែផ្សារលើទេតែរបស់ល្អថ្លៃថ្លៃតាមផ្សារដែលទូចតាច់ហ្នឹងអ្នកក្រហ្នឹងមិនទៅមានលុយទិញទេពីព្រោះតំណែងក៏ឡើងថ្លៃដែរចំពោះអ្នកក្រវិញរស់ប្រខ្វះល្ងាចពួកគាត់ស្ទើរទៅរកស្អីទិញមិនបានទេសូម្បីតែសាច់ជ្រូកក៏ឡើងថ្លៃដែរ2000ក៏ទិញមិនបានទេនាំគ្នាដើរនិយាយដើរខ្ញុំថាយើងម្ដងនេះប្រកាសជាបសន្នហើយយើងមិនដឹងថាថាទៅណារស់អ្នកណាឲ្យជួយទេកន្លងទៅអញ្ញាធិបពពន់ក្រសួងសុខាភិបាលនឹងមានរងនំរដ្ឋាភិបាលលោកហ៊ុនសែនផងអំពីនូវឲ្យពលរដ្ឋក៏មានការភ័យខ្លាចហើយរួមគ្នាទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះនឹងថាពលរដ្ឋត្រូវតែជឿទុកចិត្តលើសេវាសុខាភិបាលកម្ពុជានិងវិធានការនានារបស់សមត្ថកិច្ចជំនាញបាទទោះជាយ៉ាងណាលោកស្រីបុប្ផាលើកឡើងថាត្បិតតែមានការអំពីនូវបែបនេះតែពាក្យសម្ដីខ្លះរបស់មានរងនំលោកហ៊ុនសែនបែរជាបង្កឲ្យពលរដ្ឋមិនទុកចិត្តការដឹកនាំរបស់រដ្ឋអំណាចទៅវិញទេលើពីនេះករណីចាប់ឃុំខ្លួនបរិសុទ្ធ2នាក់ម្នាក់នៅក្រុងភ្នំពេញនិងម្នាក់ទៀតនៅខេត្តសៀមរាបដែលបានបង្ហោះសារនឹងវីដេអូនៅលើបណ្ដាញសង្គម Facebook ក៏កំពុងនាំឲ្យមានការភ័យខ្លាចក្នុងចំណោមពលរដ្ឋដែរលោកស្រីបុប្ផាបញ្ជាក់ថាដោយសារតែខ្វះព័ត៌មាននិងដោយសារតែការរឹតបន្តឹងសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋទើបពួកគេងាកទៅប្រើប្រាស់បណ្ដាញសង្គមវិញប៉ុន្តែនៅតែជួបបញ្ហាមានទោសទណ្ឌបន្ថែមទៀតលោកស្រីថាគួរតែអាជ្ញាធរសម្របសម្រួលបញ្ឈប់ការចាប់ខ្លួនពលរដ្ឋបែបនេះគឺបញ្ចេញតាម Facebook ហ្នឹងក៏ខ្លាចអានិយាយនឹងឯងមាត់យើងទល់គ្នាហ្នឹងក៏ប្រាប់ថាអ្នកកុំនិយាយគេចាប់ដាក់គុកគាត់និយាយអញ្ចឹងគេភ័យរបៀបហ្នឹងអ្នកគ្នាហ្នឹងអញ្ចឹងវាខុសបាត់ទៅហើយហ្នឹងគាត់និយាយការពិតប្រាប់ដែរដោយឲ្យពួកយើងយល់ដឹងហើយដល់អញ្ចឹងគឺទៅអគុណគាត់ដែរមិនទៅអគុណគាត់គេចាប់គុកគាត់ដាក់គុកអញ្ចឹងហើយធ្វើឲ្យពលរដ្ឋភ័យខ្លាចរឹតតែហ៊ានលែងហ៊ាននិយាយទៅទៀតអញ្ញាធិបបានចាប់ខ្លួនបរិសុទ្ធឈ្មោះតុកថោណាហៅឡនលីនៅសៀមរាបពីបទក្លែងព័ត៌មានកាលពីថ្ងៃទី10ខែមីនាកន្លងទៅ Facebook ឈ្មោះឡនលីគ្រួសាររីរាយបានបង្ហោះថានៅពេលនេះបើក Facebook ឃើញតែបងប្អូនភាកច្រើនជា31កុម្ភៈរាល់ថ្ងៃដែលទំនងជាសម្ដៅទៅលើលោកហ៊ុនសែនពីព្រោះថ្មីៗនេះលោកហ៊ុនសែនបានប្រកាសថាតរតែថ្ងៃទី31ខែកុម្ភៈទើបមានពលរដ្ឋខ្មែរកើតជំងឺ COVID-19 ចំណែកបរិសុទ្ធម្នាក់ទៀតឈ្មោះកុយសំអាតក៏ត្រូវឃុំខ្លួនដោយចោតប្រកាន់ពីបទញុះញង់ប្រព្រឹត្តបទល្មើសជាអាតបំពុលសង្គមតាមរយៈការបង្ហោះវីដេអូឃ្លីបរបស់ខ្លួនលើបណ្ដាញសង្គម Facebook អំពីការឆ្លងជំងឺរលាកភ្លៅដង្ហើម COVID-19 នេះដែរនាយកផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកណូវីទទួលស្គាល់ថារដ្ឋាភិបាលពិសេសក្រសួងសុខាភិបាលបានប្រឹងប្រែងក្នុងការងារបច្ចេកទេសដែរប៉ុន្តែនៅខ្វះចន្លោះដែលអាជ្ញាធរគួរតែកែលម្អផ្នែកផ្ដល់ព័ត៌មានទៅឲ្យពលរដ្ឋដោយកាត់បន្ថយការលាក់បាំងព័ត៌មាននិងធានាថាព័ត៌មានពិតត្រឹមត្រូវបានទៅដល់ពលរដ្ឋទើបអាចកាត់បន្ថយការភ័យខ្លាចរបស់ពលរដ្ឋបានម្យ៉ាងវិញទៀតត្រូវតែធានាអប់រំពលរដ្ឋជាជាងការចាប់ខ្លួនពលរដ្ឋដោយសារតែការបញ្ចេញមតិតាមបណ្ដាញសង្គមខ្ញុំគិតថារដ្ឋាភិបាលលោកគួរតែមានជំរឿផ្សេងទៅវិញដូចជាតាមរយៈការបង្កើតឲ្យមានការឧទាហរណ៍ថា live តាមរយៈប្រព័ន្ធបណ្ដាញសង្គម Facebook អីចឹងជាដើមក៏ប៉ុន្តែយើងបើកឲ្យមានភាពទូលំទូលាយក្នុងជាងពេលបច្ចុប្បន្នដោយខ្ញុំឃើញថាក្នុងពេលបច្ចុប្បន្ននេះក្រសួងសុខាភិបាលលោកបើកឲ្យមានតែអ្នកសារព័ត៌មានលោកបានចូលរួមចំណែកប្រជាពលរដ្ឋដែលលោកបានដាក់សំណួរឲ្យផ្សេងៗខ្ញុំឃើញគាត់ដាក់សំណួរនៅតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដែល live ផ្ទាល់ពីសន្និសីទសារព័ត៌មានដែលក្រសួងសុខាភិបាលលោកធ្វើទៅវិញ Facebook ផ្លូវការរបស់ក្រសួងសុខាភិបាលតែងបង្ហោះសេចក្តីប្រកាសព័ត៌មានពីដំណឹងថ្មីៗនិងសន្និសីទព័ត៌មានទាក់ទងទៅនឹងជំងឺ COVID-19 វិធានការនានានិងវិធីការពារទប់ស្កាត់ការរីករាលដាលនៃជំងឺនេះប្រាប់ទៅដល់សាធារណជនក្នុងនោះក៏មានការប្រកាសពីលេខទូរស័ព្ទចាំបាច់មួយចំនួនដែលពលរដ្ឋអាចសាកសួរព័ត៌មានពីបញ្ហានេះដែរតែទោះជាយ៉ាងណាអ្នកធ្វើការផ្នែកប្រព័ន្ធផ្សព្វផ្សាយលោកណូវីនៅតែចាត់ទុកថាមិនគ្រប់គ្រាន់នៅឡើយគឺក្រសួងត្រូវផ្ដល់ព័ត៌មានបន្ថែមឲ្យបានញឹកញាប់ជាងនេះបង្កើតឲ្យមានលំហព័ត៌មានពីមន្ត្រីសុខាភិបាលថ្នាក់ជាតិទៅដល់សហគមន៍និងបង្កើនការផ្សព្វផ្សាយតាមរយៈវីដេអូឃ្លីបខ្លីៗព្រមទាំងតាមរយៈផ្ទាំងបដាជាច្រើនទៀតចា៎នេះខ្ញុំសុកជីវីអាស៊ីសេរី